បាទកូនបងហេបងអីចូលខាងនេះអើយមកមើលចាក់បាទអាចទៅក្រុមក្រុមចាក់ឲ្យខ្ញុំយកចូលខាងអូខេដូមបងណាមេចាក់បងឡើយដាក់មេសាក់ទៅបងឡើយពីរដូចថាស្អីយោបងចាក់មកទៅទៀតណាចូលមកដល់ស្វាក់ខាងបានជួយលឿនដបព្រោះម៉ែអស់មើល5ដែរខ្ញុំអស់មិនដែរអត់ដែរតាណៃបាំងអត់ដែរជាប់ផងអត់ដែរចាញ់ផងលាក់ទៅវិញមកដឹកអស់ឡើងដល់បាទអា5000វិញអត់ហ៎ស្មើទៅអូចាញ់មួយខ្លែងយកខ្លែងវាយរាប់អាល្អអាមួយពីរហើយពីរស្មើអីទៅពីរស្មើនេះណាពីរស្មើល្អមកទៀតចាញ់មែនអ
បាល់វាលោតនេះត្រូវលោតលោតហើយនេះតែខ្វាត់អូពីណាគេមិនដាក់វិញទៅមកលើកដល់ហើយគេមកដាក់ទៀតចេះមិនក្រាន5000ទៀត 10000 3 20000ទៀតទឹកខវិញសា 20000 ណាដៃគេមួយទេមានចេះបាំងក៏នៅទៅអោបជាប់នៅហ្នឹងហមសាច់មកសាហើយចាញ់រត់សាច់ហើយក្រៅវិធានឹងមើលស្មានឯតនឈប់ទេចាញ់ហូចអូសាយបំសាច់អើយនេះសាច់ឲ្យឆ្មាត់ឆ្មាត់ដៅប៉ះឆ្មាត់ពកអត់ស្មាក្រងបានមកសាច់